មកស្គាល់បុគ្គលល្បីល្បីជាច្រើនអ្នកដែលខ្នះខ្នែងជួយក្មេងស្រីម្នាក់ដែលជិះលើកំណោសំរាមទៅសាលារៀនឲ្យមានជីវភាពល្អប្រសើរបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងក្នុងនោះផងដែរបងប្អូនប្រកាសជាបានជ្រាបហើយចំពោះក្មេងស្រីដែលស្ថិតនៅស្រុកពួកនៃខេត្តសៀមរាបនៅក្នុងពេលថ្មីថ្មីនេះកំពុងតែអង្រួនបេះដូងមហាជនខ្មែរឲ្យអាណិតអាសូរនាងយ៉ាងខ្លាំងជាពិសេសទន្ទឹមនឹងករណីដែលនាងទទួលបានជំនួយយ៉ាងច្រើនគ្រាន់តែលោកភក្ត្រារហូតទៅដល់ជាង 5,000 ដុល្លារទាំងលុយខ្មែរព្រមទាំងលោកផែងវណ្ណាដែលរៃអង្គាប៉ុន្មានថ្ងៃនេះដែលសរុបជាទឹកប្រាក់ប្រមាណជាជិត 6,000 ដុល្លារផងដែរនឹងមានទាំងសប្បុរសជនផ្សេងៗទៀតដោយទៅទៅដោយឯកជនមានដូចជាលោកជំទាវត្រីដាណានិងក៏ដូចជាលោកអភិបាលខេត្តសៀមរាបថ្មីនិងក៏ដូចជាបុគ្គលល្បីៗផ្សេងៗទៀតដែលមិនបង្ហាញមុខយ៉ាងណាក៏ដោយពាក់ព័ន្ធជាមួយនឹងមុននឹងឈានទៅដល់នៃភាពល្បីនិងអាណិតចំពោះក្មួយស្រីខាងលើនេះក៏មិនត្រូវភ្លេចចំពោះបុគ្គលដែលខ្នះខ្នែងដូចជាលោកភក្ត្រាដែលជាម្ចាស់ភ័យរំដួល TV ដែលលោកខ្នះខ្នែងយ៉ាងខ្លាំងនៅពេលដែលឃើញក្មួយស្រីដែលជួបបញ្ហាក្រលំបាកដែលឃើញជីកំណោសម្រាមទៅសាលារៀនដោយគួរឲ្យអាណិតគ្រាន់តែលោកឃើញដំបងគឺទឹកភ្នែកលោកស្រកចំណែកលោកផៃវណ្ណាឯនេះវិញលោកក៏បានជួយនឹងខ្នះខ្នែងដោយមានសប្បុរសជនជាច្រើនបានឲ្យលោកប្រកាសលេខកងធនាគារ ABA របស់លោកនិងបាញ់លុយឲ្យលោកផៃវណ្ណាជាបន្តបន្ទាប់រហូតមកដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2023លោកផៃវណ្ណាទទួលបានទឹកប្រាក់ជិត 6,000 ដុល្លារសហរដ្ឋអាមេរិកដែលមិនទាន់យកទៅប្រគល់ជូនចំពោះក្មួយស្រីនៅឡើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតយើងពិតជាចង់បានចំពោះពលរដ្ឋខ្មែរយើងជាពិសេសបុគ្គលល្បីល្បីសស្រាក់សស្រាមជួយចំពោះពលរដ្ឋខ្មែរយើងបែបនេះណាជាពិសេសនៅពេលដែលឃើញពាក់ព័ន្ធជាមួយនឹងក្មេងស្រីម្នាក់ដែលខិតខំប្រឹងប្រែងតស៊ូជីនៅលើទូកបូនដ៏កំសត់ជាពិសេសដែលធ្វើអំពីសម្រាមមានទាំងដបទឹកសុទ្ធនិងស្នោនោះពួកគាត់គឺតែងតែងាករេនិងជាពិសេសដោយតែងតែមកជួយជាបន្តបន្ទាប់ដោយថវិកាគ្រឿងឧបភោគបរិភោគដូចជាលោកភក្ត្រាមានសប្បុរសជនជាច្រើនបានជួយទៅតាមលោកមានទាំងការទិញទូកស្មាច់និងម៉ាស៊ីនសម្រាប់ប្រើប្រាស់ទូកនិងក៏សម្រាប់ដូចជាឲ្យដឹកក្មួយស្រីខាងលើទៅសាលារៀននិងមិនត្រឹមតែប៉ុណ្ណោះលោកបោភត្រាក៏បានជួយយ៉ាងច្រើនផ្សព្វផ្សាយក្មួយស្រីឲ្យផ្អើលនឹងត្រូវបានមហាជនស្គាល់ពេញបណ្ដាញទំនាក់ទំនងសង្គមប៉ុន្តែមុនលោកភត្រាបានស្គាល់នេះក៏មិនភ្លេចត្រូវអរគុណលោកគ្រូបន្ទុកថ្នាក់ដែលជាមនុស្សដំបូងគេដែលធ្វើឲ្យក្មួយស្រីត្រូវបានភ្ញាក់ផ្អើលពេញបណ្ដាញសង្គមនិងធ្វើឲ្យក្មួយស្រីត្រូវបានគេស្គាល់បន្តមកទៀតគឺលោកផៃវណ្ណាលោកក៏បានរៃអង្គាថាវិការជាច្រើននឹងដើម្បីជួយក្មួយស្រីដោយសារតែលោកអាណិតអាសូនិងរំភើបជាមួយនឹងការខិតខំប្រឹងប្រែងតស៊ូរបស់ក្មួយស្រីដោយឥតងាករេដោយប្រឹងប្រែងទៅរៀនសូត្របើមិនបានទៅរៀនក្មួយសុខចិត្តយំនិងមិនញ៉ាំបាយជាដើមបន្ទាប់មកទៀតលោកជំទាវត្រីដាណាក៏ទៅតែឲ្យក្រុមការងាររបស់លោកជំទាវយកថាវិការចំនួន2លានរៀលនិងគ្រឿងឧបភោគបរិភោគជាច្រើនដើម្បីទៅជួយក្មួយស្រីនិងឲ្យកាន់តែមានភាពប្រសើរឡើងនិងដើម្បីជួយសម្រួលដោះទុក្ខលំបាកមួយគ្រានេះស្របពេលដែលគ្រឿងឧបភោគបរិភោគទាំងនោះក៏បានទៅដល់ដៃក្មួយស្រីបន្ទាប់មកទៀតក៏មានលោកអភិបាលខេត្ត
នឹងក៏ដូចជាមន្ត្រីពាក់ព័ន្ធនិងបុគ្គលល្បីៗផ្សេងផ្សេងទៀតយ៉ាងណាក៏ដោយយើងក៏សូមអរគុណចំពោះសប្បុរសជនទាំងអស់ដែលលោកតែងតែជួយពលរដ្ឋខ្មែរយើងនិងជាពិសេសក្មេងកំព្រាដែលរស់នៅលើផ្ទៃទឹកដោយឥតងាករេដោយការស្រឡាញ់នៅក្នុងនាមជាពលរដ្ឋខ្មែរហើយក៏នៅក្នុងនាមជាសប្បុរសជនប្រកបដោយគួរឲ្យគោរពដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like